សួស្តីអ្នកទាំងអស់គ្នាជួបគ្នាម្ដងទៀតនៅការសិក្សា Phrasal verbs ថ្ងៃនេះគឺយើងនឹងរៀនអំពី Phrasal verbs ដែលតាក់ទងទៅនឹងពាក្យថា bring ហើយយើងនឹងរៀនពាក្យចំនួន4គឺ bring up bring in bring down ហើយនិង bring out តើពាក្យទាំង4នេះមានន័យដូចម្ដេចខ្លះអញ្ចឹងយើងចាប់ផ្ដើមសិក្សាទាំងអស់គ្នានៅក្នុងវីដេអូនេះចាប់ផ្ដើមអូខេពាក្យទី1គឺ bring up យើងបកប្រែថាមើលថែក្មេងន័យរបស់វាជាភាសាអង់គ្លេសគឺ to take care of children ណាមើលថែរក្សាក្មេងឧទាហរណ៍ she has decided to bring up the orphans as her own child នាងបានសម្រេចចិត្តមើលថែក្មេងកំព្រាដូចជាកូនរបស់នាងផ្ទាល់អញ្ចឹង bring up នេះគឺមើលថែហើយ orphan នេះប្រែថាក្មេងកំព្រា I was brought up in a small town near Paris ខ្ញុំត្រូវបានមើលថែនៅក្នុងក្រុងដ៏តូចមួយនៅជិតទីក្រុងប៉ារីសអញ្ចឹង brought up នេះគឺយើងប្រើទៅជា verb 3 past participle bring brought អូខេអញ្ចឹងពាក្យទី1 bring up គឺមើលថែក្មេងយើងមកកាន់ bring in យើងប្រែថារកលុយ bring in គឺ to earn ណា bring in យើងន័យរបស់វាគឺ to earn មានថារកលុយអូខេឧទាហរណ៍ I must find a way to bring in a lot of money ខ្ញុំត្រូវតែស្វែងរកមធ្យោបាយដើម្បីរកលុយឲ្យបានច្រើនអូខេបន្តទៀតគឺ he brings in over $1,000 a month at that job គាត់គឺរកលុយបានច្រើនជាង$1,000ក្នុងមួយខែពីការងារមួយនោះអូខេបន្តទៀត bring down គឺន័យរបស់វាជាភាសាខ្មែរគឺបាញ់ទម្លាក់តាក់ទងទៅនឹងការបាញ់យន្តហោះបាញ់អីទម្លាក់ហ្នឹងគឺយើងប្រើពាក្យ bring down to cause to fall something by shooting for example Iranian missiles accidentally brought down Ukrainian passenger jet គឺ missile របស់អ៊ីរ៉ង់គឺបានបាញ់ទម្លាក់ដោយចៃដន្យនៅយន្តហោះដឹកអ្នកដំណើររបស់ប្រទេសអ៊ុយក្រែនអូខេអញ្ចឹង Iranian missile accidentally brought down Ukrainian passenger jet អូខេបន្តមកទៀត bring down ដដែលគឺមានន័យមួយទៀតគឺចុះថ្លៃបញ្ចុះតម្លៃឬក៏ចុះថ្លៃណាto make something cheaper ធ្វើឲ្យអ្វីមួយចុះថ្លៃចុះថោក I won't buy the car unless they bring down the price ខ្ញុំនឹងមិនទិញឡានទេបើសិនបើពួកគេមិនបញ្ចុះតម្លៃបន្តទៀត what brings down the price of a house តើអ្វីដែលធ្វើឲ្យតម្លៃផ្ទះចុះថោកតើអ្វីដែលធ្វើឲ្យតម្លៃផ្ទះចុះថ្លៃអូខេយើងបន្តមកទៀតគឺ bring out ប្រែថាចេញផ្សាយឬក៏បោះពុម្ព bring out ចេញផ្សាយឬក៏បោះពុម្ព to release or publish for example that novel was brought out in 1988 ប្រឡោមលោកនោះត្រូវបានបោះពុម្ពនៅឆ្នាំ1988មួយទៀត a lot of books are brought out every year សៀវភៅជាច្រើនត្រូវបានបោះពុម្ពផ្សាយជារៀងរាល់ឆ្នាំអូខេអញ្ចឹងយើងរៀនបាន phrasal verb ចំនួន4ដែលតាក់ទងនឹងពាក្យ bring ទី1គឺ bring up ដែលយើងប្រែថាមើលថែក្មេងទី2 bring in រកលុយទី3គឺ bring down ប្រែបាន2គឺបាញ់ទម្លាក់និងចុះថ្លៃហើយនឹងចុងក្រោយគឺ bring out បោះពុម្ពអូខេបោះពុម្ពសៀវភៅបោះពុម្ពប្រឡោមលោកអូខេអញ្ចឹងនេះគឺជា phrasal verb ដែលយើងបានរៀននៅក្នុងវីដេអូនេះហើយអ្នកទាំងអស់គ្នាដើម្បីចាំ
ពាក្យទាំងអស់បានយើងចាំពាក្យដែលយើងរៀនម្ដងមួយហ្នឹងគឺយើងយកវាទៅប្រើយកវាទៅសរសេរយកវាទៅប្រើប្រាស់ប្រចាំថ្ងៃដូចជាការផុស Facebook ឬក៏ធ្វើអ្វីផ្សេងៗដោយតាក់ទងនឹងពាក្យហ្នឹងឲ្យច្រើនយើងនឹងចាំហើយណាមិនបាច់ព្យាយាមទន្ទិញទេគឺយើងប្រើវាឲ្យបានញឹកញាប់យើងនឹងចាំពាក្យនោះឯងអូខេអរគុណច្រើនសម្រាប់ការទស្សនាហើយយើងជួបគ្នានៅវីដេអូក្រោយទៀត Thank you goodbye